ណាបើមានបរិះណានិយាយថាគេមកតាក់យកប្រពន្ធខ្ញុំទៅបាត់កុំបន្ទោសគេកុំបន្ទោសពេកកុំភ្លើពេកត្រូវឆ្លោះកញ្ចក់មើលមុខខ្លួនឯងថាវាកើតស្អីបានឯងឲ្យនារីម្នាក់ដែលជាប្រពន្ធឯងហ្នឹងគេដើរចោលចម្លើយគឺឯងភ្លើកុំទៅបន្ទោសគេនោះណាហើយចុះបើឯងមិនភ្លើទេឧបមាថាតាមានប្រពន្ធហើយស្រាប់តែគេមកឈរបោកប្រពន្ធគេតាក់ទងប្រពន្ធតាយកទៅបាត់ទៅតាថាអស់កម្មអស់ពៀគ្នាគេទៅធ្វើម៉េចបើគេយល់ឃើញថានេះមិនមែនតាភ្លើទេតាអត់ភ្លើទេព្រោះតាដឹងច្បាស់ថាតាអត់មានធ្វើអីដែលឲ្យប្រពន្ធតាហ្នឹងអស់សង្ឃឹមនឹងតាទេប៉ុន្តែប្រពន្ធតាធ្វើម៉េចគេជឿទៅគេទៅឲ្យគេទៅអត់មានតាមកចោទថានេះអានេះតាក់យកប្រពន្ធអញអត់មានទេឲ្យគេទៅបើគេទៅបានសុខជួយអបអរគេហើយរៀនពីគេវិញថាធ្វើម៉េចឲ្យមានសេចក្តីសុខជាមួយនឹងប្រពន្ធថ្មីតាអត់មានភ្លើទៅស្រែកប្រាប់គេអាណាលួចប្រពន្ធអញទេអាហ្នឹងទី1ទី2បើយើងវាមានប្តីហើយប្តីយើងដើរទៅរុកស្រីដទៃណាហើយគេដើរចោលយើងត្រូវដឹងថាយើងហ្នឹងវាជាស្រីអន់